បងអាចទទួលយកការរស់នៅជាមួយគ្នាមុនពេលការបានទេបង្ហាញឲ្យស្រីទាំងអស់គ្នាបានឃើញមើលឲ្យបានច្បាស់ណាស់ពេលនោះអ្វីដែលខ្ញុំទន្ទឹងរង់ចាំបំផុតនោះគឺការជែកគ្នាលេងជាមួយនាងតាមអ៊ីនធឺណិតប្រហែលជាវាជាវាសនាហើយយើងក៏បានដឹងថាយើងទាំងពីរធ្វើការនៅទីក្រុងតែមួយនាងតែងតែបបួលខ្ញុំចេញទៅដើរលេងម៉ោងប៉ុន្មានហើយហ្នឹងនៅខាងក្រៅលេងជាមួយអ្នកណាទៀតហេតុអីក៏តែងខ្លួនក្រាស់ម្លេះនាងមិនមែនជាមនុស្សពេញវ័យទេអីជីវិតផ្ទាល់ខ្លួនទេឬឥឡូវនេះពួកនាងពិតជាមិនបានត្រឡប់ទៅវិញទេអត់ទៅទេទៅផ្ទះខ្ញុំផឹកបន្តិចទៀតឆាប់ទេពួកយើងបានក្លាយជាគូស្នេហ៍ហើយមិនយូរប៉ុន្មានក្រោយមកទើបអ្នកផ្សេងអញ្ជើញមិត្តរួមការងារខ្ញុំផ្ទះនេះបច្ចុប្បន្ននៅមិនសូវមានអ្នកចាប់អារម្មណ៍ទេពួកយើងនឹងយកទំនិញមកឲ្យអ្នកខ្ញុំឲ្យបានឆាប់បំផុតខ្ញុំចង់ទៅពិតជាចង់រស់នៅជាមួយអ្នកណាស់អត់អីទេខ្ញុំនឹងចេញខ្លះដែរមានអ្នកពិតជាល្អណាស់ចាំខ្ញុំរកលុយបានគ្រប់សិនខ្ញុំនឹងទិញកាបូបឲ្យអ្នកក្រោយពេលរស់នៅជាមួយគ្នាក្រៅពីម្ដងម្កាលត្រូវឆ្លើយតបនឹងការរអ៊ូរបស់ម៉ាក់ជីវិតពួកយើងពិតជាផ្អែមល្ហែមណាស់អ្នកទិញហើយឬនៅតែម្ដងបានទេអត់ទេយើងប្រថុយម្ដងទៅបានទេពិតជាមិនមានកូនទេបើមិនទុកចិត្តខ្ញុំនឹងទិញថ្នាំឲ្យអ្នកទៀតកុំបារម្ភអីតែក្រោយមករឿងដែលខ្ញុំខ្លាចបំផុតក៏បានកើតឡើងអ្នកមិនបានលេបថ្នាំទេឬក្រោយមកលេបថ្នាំក៏មិនហ៊ានដែរគេជិះជាន់យើងអស់ហើយធ្វើម៉េចទៅឥឡូវនេះនៅតែធ្វើម៉េចទៅឈួតហើយអញ្ចឹងឥឡូវយើងទៅពេទ្យទៅដោយខ្ញុំបង់រំលោះផ្ទះអស់ហើយដោយនេះឯងត្រូវបង់ខ្ញុំមានការងារនៅក្រុមហ៊ុនរសៀលនេះខ្ញុំក៏ត្រូវទៅដែរទៅពេទ្យមិនទាន់ចាំបាច់ដូចថ្ងៃនេះទេរាល់ពេលដែលត្រូវទៅពេទ្យនាងតែងតែមានលេសរាប់ម៉ឺនយ៉ាងយើងត្រូវទៅហើយយើងត្រូវរកផ្លូវហើយតែពោះក៏កាន់តែធំទៅរាល់ថ្ងៃខ្ញុំខ្លាចនិយាយប្រាប់ម៉ាក់ប៉ាដើម្បីសុំលុយណាស់បិចអីគាត់និយាយថាឯងញ៉ាំបាយឲ្យបានល្អទៅមើលឯងស្គមដល់ម្លឹងហើយក៏គ្មានលទ្ធភាពដែរទទួលខុសត្រូវផលវិបាកនេះតែម្នាក់ឯងមានន័យថាម៉េចឯងគួរតែបង់លុយហើយមែនទេធ្វើឯងក៏មិនបានជំទាស់ដែរយើងទាំងពីរនាក់សុទ្ធតែបានសប្បាយហើយក៏ឥឡូវឯងឲ្យខ្ញុំចេញលុយតែម្នាក់ឯងឥឡូវខ្ញុំកំពុងប្រឈមហានិភ័យហើយដំបូងខ្ញុំបដិសេធអ្នកមិនចង់ចេញលុយទេខ្ញុំក៏មិនចង់ឲ្យអ្នកសងដែរម្យ៉ាងទៀតខ្ញុំក៏សងមិនរួចដែរអ្នកឯងគ្រាន់តែចង់បានបែបនឹងមែនទេខ្ញុំអត់លុយទេចៅឡាវសានអ្នកឯងធ្វើអីហ្នឹងខ្ញុំនឹងឲ្យចិនវូស៊ឺដឹងថាអ្នកបានធ្វើអ្វីខ្លះខ្ញុំអត់បាននិយាយថាខ្ញុំមិនឲ្យឯណាពួកយើងទើបតែរៀនចប់មហាវិទ្យាល័យមែនទេខ្ញុំទៅរកលុយច្រើនពីណាមកខ្ញុំត្រូវតែទៅធ្វើការរកលុយខ្ញុំនឹងនាំអ្នកទៅជួបប៉ាម៉ាក់ខ្ញុំតែអាកប្បកិរិយារបស់ឪពុកម្ដាយនាងធ្វើឲ្យខ្ញុំខ្មាស់អៀនខ្លាំងណាស់អាកប្បកិរិយាមិនខ្វល់របស់នាងក៏ធ្វើឲ្យខ្ញុំសង្ស័យដែរថាតើនាងពិតជាមិនស្រឡាញ់ខ្ញុំមែនទេខ្ញុំមិនអាចការពារនាងទៀតបានទេគ្រាន់តែចង់នៅឲ្យឆ្ងាយឲ្យបានលឿនគ្រប់លទ្ធភាពទាំងអស់ដែលធ្វើឲ្យខ្ញុំឈឺចាប់ពួកយើងបែកគ្នាទៅហេតុអីអត់ទេខ្ញុំទើបតែធ្វើការវះកាត់ឲ្យអូនរួចហើយមិញហ្នឹងខ្ញុំក៏បានទៅជាមួយបងដែរតើនឹងហើយហៅថាទៅជាមួយបងហ្នឹងខ្ញុំជឿស្ទើរតែស្លាប់ហើយបងបានមើលខ្ញុំមួយផ្លែតអត់អូនគិតតែពីខ្លួនឯងធ្វើម៉េចឲ្យតែខ្លួនឯងស្រួលបងបានគិតដល់ខ្ញុំអត់សុំទោសណាអូនសម្លាញ់ខ្ញុំខុសហើយមិត្តភក្តិខ្ញុំទេដែលចេះតែអូសទាញខ្ញុំទៅលេងខ្ញុំក៏មានអារម្មណ៍ឈឺចាប់ស្រដៀងគ្នាដែរញ៉ាំហើយក៏បាត់ទៅហើយបងសូម្បីតែលុយ 2000 ក៏មិនព្រមចេញដែរខ្ញុំមិនមានតម្លៃដល់ទៅ 2000 នៅក្នុងភ្នែកអូនទេមែនទេខ្ញុំពិតជាមិនចង់ចេញទេខ្ញុំពិតជាអត់មានលុយមែននេះជាលើកទី1ហើយដែលខ្ញុំជួបរឿងបែបនេះខ្ញុំអត់ដឹងថាវាធ្ងន់ធ្ងរប៉ុណ្ណាទេតែខ្ញុំក៏បានឲ្យប៉ាម៉ាក់ខ្ញុំដោះស្រាយរួចហើយដែរឥឡូវអូននៅឈឺចាប់ទៀតអត់ខ្ញុំនឹងមើលថែបងឲ្យបានល្អនៅពេលក្រោយឲ្យឱកាសខ្ញុំម្ដងទៀតបានទេពេលនោះខ្ញុំមើលទៅភ្នែកដ៏ស្មោះត្រង់របស់គាត់ខ្ញុំគិតថាប្រហែលជាខ្ញុំយល់ច្រឡំគាត់ហើយក្រោយពីត្រូវគ្នាវិញយើងក៏បានត្រឡប់ទៅរកភាពផ្អែមល្ហែមដូចដើមរហូតដល់រាងកាយខ្ញុំបានជាសះស្បើយបន្តិចម្ដងអូនមិនទាន់ជាសះស្បើយចិត្តអស់ទេពិតជាមិនទាន់បានទេយ៉ាងហោចណាស់ក៏1 ខែដែរមែនទេអញ្ចឹងក៏បានក្រោយពីនោះមកគាត់អត់ដែលនិយាយរឿងនឹងទៀតទេតែអត់ដឹងមិនទេក្រោយមកគាត់ឧស្សាហ៍ធ្វើការថែមម៉ោងចង់ទៅមើលអានឹងទៀតខ្ញុំចាប់អារម្មណ៍ថាគាត់ផ្លាស់ប្ដូរអាកប្បកិរិយាចំពោះខ្ញុំឯង
ថាអត់ស្អាតទេតោះយើងទៅផ្ទះវិញទៅខ្ញុំខ្លាចគាត់ប្រងើយកន្តើយព្រោះគាត់យល់ច្រឡំនៃពាក្យខ្ញុំកាលនឹងខ្ញុំគិតថាជិត1 ខែហើយប្រហែលជាអត់អីទេមុននេះប្រូស្តូHow you ព្រី VIP អហោះចឹងឯងទៅពេទ្យទៅតែខ្ញុំនៅក្តៅខ្លួននៅឡើយឯងប្រាប់ខ្ញុំក៏អត់ប្រយោជន៍ដែរហើយរថយន្តសង្គ្រោះបន្ទាន់ទៅឯងអត់ទៅជាមួយខ្ញុំទេហ៎ខ្ញុំទៅជាមួយឯងក៏អត់ប្រយោជន៍ដែរអត់ជឿទេបានហើយហួសហើយមិនមែនដោយសារលុយទេខ្ញុំមិនដឹងថាទឹកភ្នែកពេលនេះគឺដោយសារតែឈឺចាប់ឬក៏ដោយសារតែរឿងនោះទេពេលនោះខ្ញុំក៏ស្រាប់តែយល់តាមពិតខ្ញុំគ្រាន់តែជាអ្នកជួយបង់ថ្លៃផ្ទះសោះហើយជាឧបករណ៍សម្រាប់បំពេញបំណងប្រាថ្នារបស់គេដោយឥតគិតថ្លៃជាមនុស្សដែលពេលណាអស់ប្រយោជន៍នឹងត្រូវគេជំនួសភ្លាមសូមកុំភ្លេចចុចនិងដើម្បីគាំទ្រកម្មវិធីមីងជីងនិងទៀនទៀនវីនីម៉ាក់ចង់មកលេងកូនហើយកូនជួយនាំម៉ាក់ដើរលេងផងកូនកើតអីបានយំមានរឿងអីប្រាប់ម៉ាក់មកកូនកុំយំអីម៉ាក់ធ្លាប់ប្រាប់ហើយតើមានរឿងអីចង់ប្រាប់ម៉ាក់មែនទេតាមពិតទៅខ្ញុំកុំយំអីកូន9120គ្មានទេក្រោយមកគ្រូពេទ្យប្រាប់ខ្ញុំថាវាបណ្ដាលមកពីការឆ្លងមេរោគដោយសារកាពះខ្ញុំជាសះស្បើយវិញអំឡុងពេលនោះម៉ាក់តែងតែនៅក្បែរខ្ញុំជានិច្ចអ្វីដែលខ្ញុំនឹកស្មានមិនដល់នោះគឺខ្ញុំគិតថាខ្ញុំនឹងត្រូវគេស្ដីបន្ទោសអត់មានសំបីមួយម៉ាត់ទុយទៅវិញម៉ាក់បែរជាបារម្ភនិងមានអារម្មណ៍ខុសឆ្គងយ៉ាងខ្លាំងភ្ញាក់ហើយចង់ញ៉ាំអីដែរម៉ាក់ទៅទិញខ្ញុំញ៉ាំហើយស្រឡាញ់ម៉ាក់ខ្ញុំដេកលក់ហើយនៅថ្ងៃនោះក្រោយពីខ្ញុំនិយាយអាក្រក់ពីនាងតែនាងបែរជាគ្មានការយកចិត្តទុកដាក់ឬសុំទោសសំបីបន្តិចសោះខ្ញុំក៏បានដឹងច្បាស់ពីភាពមិនទទួលខុសត្រូវរបស់នាងដែរនិងចរិតលក្ខណៈដែលគ្មានសីលធម៌នឹកឃើញអីអាសិនមុននេះមានគេរកគាត់ឯងទៅសុំសួរថាអ្នកជាម៉ែឯងបង្រៀនឯងមិនបានជាឯងខ្លាចជាមនុស្សគ្មានការទទួលខុសត្រូវបែបនេះមើលថែម៉ែគឺជារឿងធម្មតាទេទៅថ្ងៃមុខកូនស្រីយើងនឹងពិបាកចិត្តប៉ុន្មានថ្ងៃក្រោយមកដោយមានជំនួយពីម៉ាក់ខ្ញុំក៏បានផ្លាស់ចេញពីផ្ទះនេះតែពេលនោះស្រាប់តែនាងតាក់ទងមកខ្ញុំតែខ្ញុំយល់ហើយនាងគ្រាន់តែរកគោលដៅបន្ទាប់មិនទាន់ឃើញប៉ុណ្ណោះហើយនឹកឃើញខ្ញុំជាមិត្តស្រីដែលគេអាចទាញយកប្រយោជន៍បានគ្រប់យ៉ាងម៉ាក់ក៏មានកំហុសដែរអ្នកដទៃតែងតែមើលឃើញតែរឿងល្អនៅថ្ងៃនេះតែអញដឹងទេថាពេលក្រោយនឹងមានរឿងអីកើតឡើងត្រូវតែប្រាប់ម៉ាក់ណាព្រោះគ្រួសារតែងតែស្រឡាញ់ឯងបំផុតដឹងទេស្រីទាំងអស់សូមចាំណាស្នេហាគឺការថ្នាក់ថ្នមហើយជាការអាណិតស្រឡាញ់បើភ្នែកមើលឲ្យច្បាស់ពីប្រុសម្នាក់ដែលអាត្មានិយមលាក់ពុតក្រោយពីកិច្ចវេះពីទំនួលខុសត្រូវគឺគួរតែរៀនដែលចេញត្រូវតែរៀនស្រឡាញ់ខ្លួនឯងឲ្យបានច្រើនការពារខ្លួនឯងនេះមិនមែនត្រឹមតែជាពាក្យស្លោកទេតែវាមាននៅក្នុងគ្រប់ចំណុចលម្អិតទាំងអស់កង្ហារដែលសូនហាជេតបច្ចេកវិទ្យាលំហូរខ្យល់ក្បាលបញ្ចេញខ្យល់កាត់បន្ថយសំឡេងរំខានបែបលំហូរខ្យល់សម្រាប់យប់ស្ងាត់សុខភាពនិងភាពស្ងប់ចិត្តជាមួយគ្នានេះដែលទំហំ38មីលីម៉ែត្រពណ៌មាសដ៏ប្រណិតស្រាលនិងងាយស្រួលយកតាមខ្លួន